ការចងក្រងសិភៅដំបងបង្អស់ស្ដីពីផ្ដៅនៅកម្ពុជាបានដាក់ផ្សាយជាសាធារណៈនៅព្រឹកថ្ងៃទី17 ខែមិនិនាឆ្នាំ2010នៅរាជធានីភ្នំពេញលោកខូអៀងហួតជារុក្ខវិទូជាតិជាន់ខ្ពស់ម្នាក់បានចំណាយពេលអស់រយៈពេល2ឆ្នាំដើម្បីបានជាសិភៅផ្ដៅដំបងគេនៅកម្ពុជាដោយមានការសហការជាមួយអង្គការមូលនិធិសកលដើម្បីអភិរក្សធនធានធម្មជាតិ WWF លោកខូអៀងហួតបានចងក្រងពីព័ត៌មានផ្ដៅផ្សេងៗនៅកម្ពុជាពាក់ព័ន្ធនឹងលទ្ធផលនៃការសិក្សារបស់ខ្លួនដែលលទ្ធផលទាំងអស់នេះជាជំហានសំខាន់មួយឆ្ពោះទៅរកការគ្រប់គ្រងនិងផលិតផ្ដៅប្រកបដោយនិរន្តរភាពកត្តាដែលខ្ញុំអាចឈានទៅដល់ការចងក្រងសភៅផ្ដៅនោះដោយសារយើងសង្កេតឃើញថាផ្ដៅវាមានសារៈសំខាន់ណាស់សម្រាប់ជីវភាពសហគមន៍មូលដ្ឋានក៏ដូចជាសារៈមូលដ្ឋានសេដ្ឋកិច្ចជាតិផងដែរក៏ប៉ុន្តែកន្លងមកผมទើបមានការសិក្សាស្រាវជ្រាវផ្ដៅឲ្យបានទូលំទូលាយទេនៅកម្ពុជាហើយនឹងរឿងមួយទៀតការប្រើប្រាស់ឈ្មោះផ្ដៅគឺវាមានភាពមិនស៊ីសង្វាក់គ្នាពីតំបន់មួយទៅតំបន់មួយបាទហើយដល់អញ្ចឹងធ្វើឲ្យប៉ះពាល់ដល់មានផលវិជ្ជមានជាច្រើនដល់ការគ្រប់គ្រងធនធានផ្ដៅនៅកម្ពុជានេះហើយគឺជាចំណុចដែលធ្វើឲ្យមានការចងក្រងបាទជាសភៅផ្ដៅនេះឡើងខ្ញុំសង្ឃឹមថានៅកម្ពុជាមិនតែ18ឬ20ប្រភេទនេះទេអាចមានប្រភេទច្រើនទៀតប៉ុន្តែការសិក្សារបស់យើងតែ6ខែគឺក្នុងរយៈពេលខ្លីណាស់ដល់យើងរកតែប្រភេទផ្ដៅណាដែលមានតម្លៃពាណិជ្ជកម្មបាទដែលសហគមន៍ក៏ប្រើប្រាស់បាទផ្ដៅគឺជាអនុផលព្រៃឈើមួយសំខាន់បំផុតក្នុងចំណោមអនុផលព្រៃឈើ3មានដូចជាឃ្មុំជ័រទឹកផ្ដៅហើយអនាគតអាចមានលទ្ធភាពដែលមានសារៈសំខាន់បំផុតក្នុងការជួយលើកកម្ពស់បង្កើនកម្រិតជីវភាពរស់នៅរបស់ប្រជាជននិងបានរួមចំណែកដល់ការលើកកម្ពស់សេដ្ឋកិច្ចជាតិផងដែរសៀវភៅផ្ដៅបានពិពណ៌នាលម្អិតអំពីរូបរាងលក្ខណៈនៃប្រភេទផ្ដៅនីមួយៗដូចជាដើមប្រភេទស្លឹកបន្លាស្រទាប់ពកគល់ទងស្លឹកស្រកីស្រទាប់ដៃទងស្លឹកកញ្ចុំផ្កានិងផ្លែយើងទាំងអស់គ្នាស្គាល់ផ្ដៅតាមរយៈផលិតផលសម្រេចដូចជាកៅអីតុនិងធ្វើសៀវភៅជាដើមប៉ុន្តែមានមនុស្សតិចតួចណាស់ដែលស្គាល់ដើមវាពិតប្រាកដនៅក្នុងព្រៃឬថាតើវាមានប៉ុន្មានប្រភេទនៅក្នុងប្រទេសកម្ពុជាការស្រាវជ្រាវចងក្រងទុកនៅផ្ដៅចំនួនជាង20ប្រភេទដែលមានដុះនៅក្នុងប្រជាជាតិកម្ពុជាហើយបានរកឃើញថាផ្ដៅចំនួន5ប្រភេទមានសក្តានុពលខ្ពស់សម្រាប់ទីផ្សារនៅកម្ពុជាសៀវភៅនេះបានចងក្រងទុកនៅឈ្មោះជាភាសាខ្មែរដែលគេនិយមប្រើនិយាយហៅជាទូទៅនៅតាមតំបន់និងឈ្មោះវិទ្យាសាស្ត្រនៃប្រភេទផ្ដៅនីមួយៗការបង្កើតស្នាដៃសៀវភៅផ្ដៅនេះបានទទួលការគាំទ្រពីផ្នែករដ្ឋបាលព្រៃឈើអគ្គនាយកដ្ឋានរដ្ឋបាលការពារនិងអភិរក្សធនធានធម្មជាតិនៃរដ្ឋាភិបាលកម្ពុជាការគ្រប់គ្រងផ្ដៅនៅកម្ពុជាអង្គការ WWF និងរដ្ឋបាលព្រៃឈើក៏បានចងក្រងជាសហគមន៍នៅមូលដ្ឋានក្នុងតំបន់ព្រៃការពារហើយដែលគ្រប់គ្រងដោយក្រសួងកសិកម្មនិងតំបន់ព្រៃដែលគ្រប់គ្រងដោយក្រសួងបរិស្ថានការគ្រប់គ្រងជាសហគមន៍នៅមូលដ្ឋានហើយនឹងការចងក្រងជាសមាគមសម្រាប់ផលិតសង្ហារឹមផ្ដៅនេះគឺមានសារៈសំខាន់ណាស់សម្រាប់តាមត្រង់ថាបើបានសហគមន៍យើងផលិតមកហើយបញ្ជូនមកដល់សមាគមផ្ដៅនៅទីនេះគឺបានរួមចំណែកថវិកាដែលគាត់បានធ្វើនៅទីវាលហើយបានរួមចំណែកមកដល់សហគមន៍សមាគមផលិតសង្ហារឹមនាំចេញអានឹងជាកម្មវិធីនយោបាយកាត់បន្ថយព្រៃប្រោះរបស់រាជរដ្ឋាភិបាលហើយនឹងការអនុវត្តនេះប្រស្របតាមកម្មវិធីព្រៃឈើជាតិរបស់កម្ពុជាយើងផងបានការគ្រប់គ្រងផ្ដៅនេះមានសារៈសំខាន់ណាស់សំខាន់ត្រង់ថាផ្ដៅយើងមានរហូតដល់20ប្រភេទដូច្នេះការផលិតផ្ដៅវាចាំបាច់ត្រូវតែមិនអោយបាត់បង់នៅប្រភេទណាមួយយើងប្រើប្រាស់ដោយនិរន្តរភាពទៅលើប្រើប្រាស់ផ្ដៅជាសង្ហារឹមជាវត្ថុអនុស្សាវរីយ៍ផ្សេងឲ្យមានការប្រើប្រាស់ទាំងអស់ការគ្រប់គ្រងធនធានធម្មជាតិទាំងនេះប្រកបដោយនិរន្តរភាពគឺជាគោលការណ៍របស់រាជរដ្ឋាភិបាលហើយការគ្រប់គ្រងទាំងនេះអាចរួមចំណែកកាត់បន្ថយភាពក្រីក្រនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនិង